ស្រាច់ហើយមន្ត្រីឥឡូវធ្វើការមួយឆ្កែទេដាច់ខ្យល់ហើយអញបង្ក្រាបក្មេងទំនើងអត់បានហើយឥឡូវមកបង្ក្រាបឆ្កែទំនើងម្ដង អូយដាច់ខ្យល់ហើយបងប្អូនហើយខ្ញុំដល់ពេលអញ្ចឹងវិញមិនដឹងនិយាយអ្វីអើយបង្ក្រាបតែក្មេងទំនើងទៅរឿងឆ្កែចិញ្ចឹមរឿងអីនេះវាអត់មានអីជាបញ្ហាទេណាព្រោះស្រុកខ្មែរយើងគេហៅថាស្រុកសម្បូរហូហៀហ្នឹងវាត្រូវតែមានការចិញ្ចឹមឆ្កែចិញ្ចឹមជ្រូកចិញ្ចឹមសត្វវាត្រូវហើយគោក្របីអីហ៎ហើយជាយាមឲ្យតែខ្លាំងរឿងបង្ក្រាបក្មេងទំនើងទៅណាអាឆ្កែហ្នឹងវាដាក់លបងទៅក៏វាជាប់ហើយបើសិនជារឹតបន្តឹងហ៎ចង់និយាយថាមនុស្សក្មេងទំនើងអីនេះវាអត់អាចទប់ឈ្នះទេវាកាប់ចាក់គ្នាផ្អើលប្រទេសហើយអត់មានទៅចុះបង្ក្រាបឲ្យរឹតបន្តឹងឲ្យខ្លាំងរឿងក្មេងទំនើងរឿងអំពើចោរកម្មអីពេញប្រទេសអត់ខំប្រឹងធ្វើការឲ្យតែធ្វើការមួយឆ្កែ ដៃគេចោលហើយអស់លោកមន្ត្រី អូយនិយាយមែន ខ្ញុំមិនចង់សើចទេតែវាហួសហួសហេតុពេកហ៎យូរយូរទៅលែងឲ្យចំឆ្កែចំសัตว์ចំទៀតអីនេះតែគេចោលហើយ ស្នើសុំមួយទៀតតាមអាជ្ញាធរជាពិសេសដែលផ្ទះនៅតាមដងផ្លូវសូមធ្វើអឺអឺបញ្ជីតារាងបញ្ជីមួយវត្តមាននៃការចិញ្ចឹមឆ្កែហ្នឹងហើយ ផ្ទះទីប្រមាណចិញ្ចឹមឆ្កែប្រមាណក្បាលឆ្កែឈ្មោះអីអាយុប្រមាណមានប្រវត្តិធ្លាប់ខំទេអីគេមកអស់មានប្រវត្តិធ្លាប់ឡានប៉ះប្រមាណដងម៉ូតូបុកប្រមាណដងធ្លាប់បាក់ជើងយ៉ាងម៉េចឲ្យមានប្រវត្តិអស់ហ្នឹង ជួយ ហើយ ខ្លាំងជាង ហើយខ្ញុំ ជំរឿនមនុស្សទៀត ជំរឿនឆ្កែ គឺឈប់ឲ្យចិញ្ចឹមណាឈប់ឲ្យចិញ្ចឹមមក ជួយ អត់មានមកចិញ្ចឹមអីនៅតាមផ្លូវទេចិញ្ចឹមឲ្យប្រឡែងឆ្កែឲ្យម៉ូតូបុកស្លាប់មនុស្សឡានបុកគ្រោះថ្នាក់ អូ វាគ្រប់តែគ្នាខំគេខំឯងជុះឯងពេញផ្លូវកាយសម្រាមពេញសាធារណៈអីចឹងណាវាល្មមប្រឈប់ចិញ្ចឹមឆ្កែអ្នកចិញ្ចឹមឆ្កែទាំងឡាយអើយហ្នឹង បងប្អូនទាំងអស់គ្នាមានឆ្ងល់ដូចខ្ញុំវិញខ្ញុំឆ្ងល់ថាអញ្ចេះនៅពេលដែលហ៊ុនសែននៅធ្វើជានាយករដ្ឋមន្ត្រីតើប្រធានព្រឹទ្ធសភានៅក្នុងអាណត្តិហ៊ុនសែនហ្នឹងគាត់ធ្វើអីពីព្រោះខ្ញុំអត់ដែលឃើញប្រធានព្រឹទ្ធសភានៅក្នុងអាណត្តិហ៊ុនសែនកាន់កាប់ធ្វើជានាយករដ្ឋមន្ត្រីរយៈពេលដូចជា30 40ឆ្នាំហ្នឹងខ្ញុំអត់ដែលឃើញប្រធានព្រឹទ្ធសភាបានចេញទៅក្រៅប្រទេសទៅធ្វើសន្ទរកថានៅក្រៅប្រទេសទៅដើរខ្ចីលុយបរទេសទៅទទួលសញ្ញាបត្រនៅក្រៅប្រទេសខ្ញុំអត់ដែលឃើញទេឃើញតែហ៊ុនសែនម្នាក់ឯងហ្នឹងក៏ប៉ុន្តែនៅពេលដែលហ៊ុនម៉ាណែតឡើងធ្វើជានាយករដ្ឋមន្ត្រីឪធ្លាក់មកធ្វើជាប្រធានព្រឹទ្ធសភាវាទៅជាអប្រធានព្រឹទ្ធសភារវល់ជាងនាយករដ្ឋមន្ត្រីទៅទៀតនេះវាទៅអញ្ចឹងណា បងប្អូនមានសង្កេតឃើញដូចខ្ញុំទេបាទខ្ញុំឃើញបែបហ្នឹងឯងហើយហ៊ុនសែនក៏ធ្វើអញ្ចឹងដើម្បីឲ្យប្រជាពលរដ្ឋខ្មែរហ្នឹងមើលមកខ្លួនថាខ្លួនហ្នឹងលះបង់ដើម្បីទឹកដីហ្នឹងខ្លាំងណាស់ក៏ប៉ុន្តែធៀបពិតខ្លួនគឺជាអ្នកបំផ្លាញជាតិបំផ្លាញទឹកដីហ្នឹងដោយសារការដឹកនាំរបស់ខ្លួនបានធ្វើឲ្យបាត់កោះត្រល់ហើយឥឡូវការដឹកនាំរបស់កូនធ្វើឲ្យបាត់កោះគុជដោយសារអីថៃបានប្រកាសហើយថាកោះគុជគឺជារបស់ថៃ100%ក៏ប៉ុន្តែនាយករដ្ឋមន្ត្រីរបស់ខ្មែរវាទៅជាសង្ងំឈឹងវាអត់មានសកម្មភាពអីសម្រាប់ទឹកដីរបស់ខ្លួនដែលខ្លួនឯងដឹងហើយថាតំបន់ហ្នឹងគឺជាតំបន់ត្រួតស៊ីគ្នាក៏ប៉ុន្តែនាយករដ្ឋមន្ត្រីខ្មែរវាទៅជាសង្ងំជើកឬមួយកោះគុជហ្នឹងត្រូវបានលក់ឲ្យថៃមែនហ៎មិនបានជាសង្ងំជើតគ្មានដំណោះស្រាយដោះស្រាយជាមួយនឹងពលរដ្ឋខ្លួនឯងបែរជាសង្ងំណានឹងហើយគេហៅថានាយករដ្ឋមន្ត្រីអត់បានការកញ្ជើធ្លុះបំផ្លាញជាតិអើចង់និយាយថាមានបងប្អូនយើងនៅកូរ៉េផុសរូបពួកម៉ាក់ខ្ញុំទៀតហើយរឿងដីរឿងផ្ទះគេនេះមិនចឹងអាពួកម៉ាក់ហ៎អាត្រាហ៎ដាច់ខ្យល់ហើយអើយគេផុសរហូតចឹងហ៎នេះទៅ1ម៉ោងមុននេះឲ្យមើលមើលនេះគេផុសទៀតហើយដាច់ខ្យល់ហើយនិយាយថារឿងផ្ទះគេនឹងពួកឯងក្រុមឯងនឹងអត់មានគិតគូរឲ្យគេសោះត្មងនិយាយមែនហ៎ជាពិសេសអាឆ្កែហុងអាឆ្កែកូនចៅគេមកអើយផ្ទះគេនេះឲ្យមើលគេផុសរហូតនេះនេះអ្នកនៅកូរ៉េផុសទៀតនេះអើយអញលឺលឺតែធ្វើលឺតែដោះស្រាយលឺតែធ្វើដោះស្រាយហើយអឺចុងក្រោយប្រជាពលរដ្ឋនៅតែអត់ទាន់បានទទួលបានផលអីសោះណាចុយមកនេះអាងខ្នងអញ្ចឹងគាត់វាខំប្រឹងធ្វើឆ្កែការពារអឺអាចោភ្នែកមួយសម្បើមម៉េះដោយសារអញ្ចឹងណាដោយសារគ្មានអាណាហ៊ានធ្វើអីវាអញ្ចឹងខ្ញុំឆ្ងល់ដែរបងប្អូនដែលរងគ្រោះប្រហែលពាន់គ្រួសារនេះខ្ញុំនិយាយមែនមិនអត់មានស្រោះគ្នាអញ្ចឹងហ៎តវ៉ាមើលឡើងតវ៉ារាល់ខែមើលមិនអញ្ចឹងអើយឲ្យពួកអាខលខូចវាកាន់តែខលខូចទៅខលខូចទៅណាជាសរនណាលេងចណាយនេះដាក់ឲ្យចឹងចឹងមើលអូខ្ញុំខ្ញុំនិយាយមែនប្រជាពលរដ្ឋនៅតែមានការភ័យខ្លាចដោយសារពួកអាក្រុមបាតសង្គមបំពុលសង្គមបោកប្រាស់ប្រជាពលរដ្ឋហ្នឹងអើនិយាយមែនអាត្រាពួកម៉ែឯងគិតគួយគេឯងចុយម៉ាយឡើយឃើញអាហុងព្រុសរហូតហ่ะតែអញវាមិនចង់ជលក់ជាមួយពួកអាសន្តានថោកដូចឯងទេចង់និយាយចឹង គិតគួយគេទៅអើយបាបកម្មណាហើយគិតទៅពីត្រូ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 យកលុយទៅផ្គប់ផ្គង់ពួកអាគ្រួសារអត់ប្រយោជន៍នោះវិញពួកអាគ្រួសារហ្នឹងវាស៊ីប្រាក់ខែបំផ្លាញជាតិហ៎យល់ទេហើយទៅផ្គប់ផ្គង់ឲ្យពួកវាទៀតហ៎ផ្គប់ផ្គង់ទៅបងប្អូនជាប្រដ្ឋរឿងផ្ទះរឿងដីរឿងធ្លីគេនេះទៅណាអាចោអន្តរធាន។